អនុប្រធានទី2ប្រសិទ្ធិឯកឧត្តមទេពងួនបានដឹកនាំគណៈបព្វភូទៅចូលរួមនៅពិធីបើកពិព័រណ៍លើកទី17ស្ថិតនៅក្នុងខេត្តស៊ីឈន់សាធារណរដ្ឋប្រជាមានិតចិនក្នុងឱកាសស្នាក់អាស្រ័យបំពេញទស្សនកិច្ចរយៈពេល5ថ្ងៃពីថ្ងៃទី19ដល់ថ្ងៃទី24ខែកញ្ញាឆ្នាំ2018នៅខេត្តស៊ីឈួនសាធារណរដ្ឋប្រជាមានិតចិនដែលឡែកនៅព្រឹកថ្ងៃទី20ខែកញ្ញាគណៈប្រតិភូជន់ខ្ពស់ប្រសិទ្ធិនៃព្រះរាជាណាចក្រកម្ពុជាដឹកនាំដោយឯកឧត្តមទេពងួនអនុប្រធានទី2ប្រសិទ្ធិបានអញ្ជើញទស្សនាពិព័រណ៍រូបថតស្ដីពីសមិទ្ធផលនីយដែលបានផលិតនៅក្នុងខេត្តស៊ីឈួនដែលបានដាក់តាំងបង្ហាញនៅក្នុងទីក្រុងពិព័រណ៍អន្តរជាតិចិនភាគខាងលិចសម្រាប់ចូលរួមអបអរសាទរក្នុងឱកាសនៃការបើកពិព័រណ៍អន្តរជាតិចិនភាគខាងលិចលើកទី17នៅក្នុងទីក្រុងឈឹងទូខេត្តស៊ីឈួននាពេលនេះគណៈប្រតិភូប្រសិទ្ធិកម្ពុជាបានអញ្ជើញទស្សនានៅតាមស្តង់នានាដែលបានដាក់តាំងបង្ហាញអំពីសមិទ្ធផលទាំងផ្នែកឧស្សាហកម្មនិងកសិកម្មតាមបែបវិទ្យាសាស្ត្រទំនើបរបស់សាធារណរដ្ឋប្រជាមានិតចិនសូមបញ្ជាក់ថាខេត្តស៊ីឈួនគឺជាខេត្តធំមួយផ្នែកសេដ្ឋកិច្ចឧស្សាហកម្មកសិកម្មទេសចរណ៍វប្បធម៌អប់រំវិទ្យាសាស្ត្រនិងបច្ចេកវិទ្យានៅក្នុងឆ្នាំ2017ខេត្តស៊ីឈួនសម្រេចបានផលិតផលក្នុងស្រុកសរុបប្រមាណ 37,700 លានយ៉នកើនឡើង 8.1%ពី1ឆ្នាំទៅ1ឆ្នាំនឹងខ្ពស់ជាងអត្រាកំណើនមធ្យមរបស់ជាតិ 1.2% ខេត្តនេះមានកលានុវត្តភាពអភិវឌ្ឍជាច្រើននិងជាតំបន់មួយក្នុងចំណោមតំបន់កំណែទម្រង់សាឡបងទាំង8របស់ប្រទេសចិនសម្រាប់នវានុវត្តលើគ្រប់វិស័យនិងជាតំបន់មួយក្នុងចំណោមតំបន់ពាណិជ្ជកម្មសេរីសាឡបងដែលទើបបង្កើតថ្មីទាំង7នៅក្នុងប្រទេសចិនបន្ទាប់មកគណៈប្រតិភូប្រសិទ្ធិកម្ពុជាដឹកនាំដោយឯកឧត្តមទេពងួនបានអញ្ជើញចូលរួមក្នុងពិធីបើកពិព័រណ៍អន្តរជាតិចិនភាគខាងលិចលើកទី17ដែលដំណើរការក្រោមអធិបតីភាពឯកឧត្តមផេងគីងហៅប្រធានគណៈកម្មាធិការរៀបចំពិព័រណ៍អន្តរជាតិចិនភាគខាងលិចលើកទី17និងជាលេខាធិការបកខេត្តស៊ីឈាន់និងឯកឧត្តមយិនលីអភិបាលខេត្តស៊ីឈាន់ការបើកពិព័រណ៍អន្តរជាតិចិនភាគខាងលិចលើកទី17នេះផ្ដោតជាសំខាន់ទៅលើកិច្ចសហប្រតិបត្តិការនិងកលានុវត្តភាពនៃការផ្លាស់ប្ដូររវាងបណ្ដាប្រទេសដែលចូលរួមក្នុងកម្មវិធីពិព័រណ៍អន្តរជាតិនេះហើយអ្វីដែលជាកត្តាសំខាន់គឺការអនុវត្តកំណត់ពុយផ្ដើមខ្សែក្រវ៉ាត់និងផ្លូវនៃយុទ្ធសាស្ត្រអភិវឌ្ឍខ្សែក្រវ៉ាត់សេដ្ឋកិច្ចទន្លេយ៉ាងស៊ីឯកឧត្តមអភិបាលខេត្តស៊ីឈាន់បានវិនិច្ឆ័យខ្ពស់ចំពោះវត្តមានគណៈប្រតិភូនៃបណ្ដាប្រទេសនានាដែលបានចូលរួមក្នុងកម្មវិធីពិព័រណ៍អន្តរជាតិនេះព្រមទាំងបានបញ្ជាក់អំពីចំណុចសំខាន់នៃការពង្រឹងកិច្ចសហប្រតិបត្តិការគ្នាក្នុងក្របខ័ណ្ឌផ្លូវនិងខ្សែក្រវ៉ាត់ព្រមទាំងការបង្កើនកលានុវត្តភាពសហប្រតិបត្តិការគ្នាលើវិស័យពាណិជ្ជកម្មក៏ដូចជាធុរកិច្ចផងដែរសូមបញ្ជាក់ថាខេត្តស៊ីឈាន់បានបង្កើតទំនាក់ទំនងអន្តរជាតិជាមួយទីក្រុងបងប្អូនឬទំនាក់ទំនងកិច្ចសហប្រតិបត្តិការជាមិត្តភាពនៅកម្រិតខេត្តរដ្ឋធានីនិងស្រុកចំនួន270ដែលបង្កើតជាបណ្ដាញកិច្ចសហប្រតិបត្តិការជុំវិញពិភពលោកមួយដែលកើតត្រឹមចុងឆ្នាំ2017ខេត្តស៊ីឈួនបានបង្កើតទំនាក់ទំនងសេដ្ឋកិច្ចនិងពាណិជ្ជកម្មជាមួយនឹងប្រទេសនិងតំបន់ជាង220ដែលឡែកឆ្នាំ2017ទំហំ
ពាណិជ្ជកម្មទ្វេភាគីរវាងខេត្តស៊ីឈាន់និងកម្ពុជាមានចំនួន 16.27 លានដុល្លារអាមេរិកក្នុងឆមាសទី1ឆ្នាំ2018ទំហំពាណិជ្ជកម្មរវាងខេត្តស៊ីឈាន់និងកម្ពុជាមានចំនួន6.97 លានដុល្លារអាមេរិកទន្ទឹមនឹងនេះដែរចាប់ពីខែកក្កដាឆ្នាំ2018មកជើងហោះហើរត្រង់ពីទីក្រុងឆឹងទូទៅមកខេត្តសៀមរាបបានចាប់ផ្ដើមដោយ4ជើងក្នុងមួយសប្ដាហ៍